នេះរបស់បាទលោកអង្គាសុកកុងបាទអាចផ្លាស់ប្ដូរកែប្រែជីវភាពរស់នៅប្រចាំថ្ងៃរបស់អ្នកបានមហាសេដ្ឋីខ្មែរលោកអង្គាសុកកុងត្រូវបានគេដឹងថាជាមនុស្សមានឥទ្ធិពលមួយរូបបាទហើយក៏ជាអ្នកបាទជាប់ក្នុងមហាសេដ្ឋីលំដាប់កំពូលនៅក្នុងប្រទេសកម្ពុជាផងដែរក៏ព្រោះតែលោកទទួលបានការគ្រប់គ្រងនិងការវិនិយោគបាទកន្លែងល្អល្អបាទរបស់រដ្ឋាភិបាលយ៉ាងច្រើនបាទផងដែរលោកអង្គាសុកគង់ក៏ជាបុគ្គលម្នាក់ដែរពូកែបំផុតក្នុងការធ្វើជំនួញហើយលោកក៏ជាបុគ្គលដែលមានបទពិសោធន៍ខ្ពស់ក្នុងការធ្វើជំនួញផងដែរបាទលោកអង្គាសុកគង់ក៏បានចែករំលែកនៅបទពិសោធន៍ជីវិតក្នុងការរស់នៅក៏ដូចជាការរកស៊ីទៅដល់ប្រជាជនខ្មែរយើងចំនួនក្រោយ2ចំណុចបាទថាចំណុចទី1ទោះជាយើងរកស៊ីធ្វើការអ្វីក៏ដោយគឺត្រូវតែខិតខំប្រឹងប្រែងដាក់បាទដោយយកចិត្តទុកដាក់ឲ្យអស់ពីចិត្តពីថ្លើមរបស់យើងបាទបាទចំណុចទី2យើងគឺយើងមកត្រូវតែចេះសន្សំសន្ចៃចំណូលដែលយើងរកបានបាទមិនត្រូវចាយទាំងអស់នោះឡើយគឺត្រូវចេះសន្សំទុកមកខ្លះនិងសន្សំដើម្បីបំពេញរេចមុខរបរថ្មីបាទបន្ថែមទៀតផងបាទចំណែកបាទបាទចំណុចដែលលោកអង្គាសុកគង់បានលើកឡើងបាទខាងលើនេះគឺពិតជាបាទពិតមួយតែលោកបាទធ្លាប់ឆ្លងកាត់និងលោកធ្លាប់បានបាទដកបទពិសោធន៍ជាក់ស្ដែងរួចទៅហើយហើយអ្វីដែលលោកបាទអង្គាបានលើកឡើងនេះក្នុងគោលបំណងចែករំលែកនៅបទពិសោធន៍ល្អមួយនេះបាទទៅជន់រួមជាតិបាទទាំងមូលឲ្យខិតខំប្រឹងប្រែងបំពេញបាទកិច្ចការងារនិងការខិតខំសន្សំសន្ចៃដើម្បីថ្ងៃអនាគតទទួលបានភាពរីកចម្រើននិងបាទចាក់ផុតពីភាពក្រីក្របាទបានអញ្ចឹងគាត់បានផ្ដល់បទពិសោធន៍គឺ2បាទ2ចំណុចបាទទី1បាទគឺទោះបីជាយើងរកស៊ីធ្វើការអ្វីក៏ដោយគឺត្រូវតែខិតខំប្រឹងប្រែងដោយយកចិត្តទុកដាក់ឲ្យអស់ពីចិត្តពីថ្លើមរបស់យើងបាទអញ្ចឹងព្យាយាមអស់ចិត្តពីថ្លើមបាទបាទចំណុចទី2គឺយើងត្រូវចេះសន្សំសន្ចៃបាទចំណូលដែលយើងរកបានបាទមិនត្រូវចាយបាទទាំងអស់នោះឡើយគឺត្រូវចេះបាទសន្សំសន្ចៃទុកខ្លះបាទនឹងដើម្បីពង្រីកបាទមុខរបរថ្មីបន្ថែមទៀតបាទបាទអញ្ចឹងលោកអង្គាសុកគង់គាត់ជាមហាសេដ្ឋីបាទម្នាក់នៅស្រុកខ្មែរយើងហងដែរដែលបានចុះផ្សាយនៅលើគេហទំព័រអាមេរិកបាទគឺគាត់មានប្រាក់$330,000បាទហើយអាជីវកម្មក្នុងដៃមានច្រើនបាទមានសុខាហូថែលមានអីដែរណាបាទអូខេអរគុណច្រើនមានតែប៉ុណ្្នឹងទេបាទហើយអត្ថបទនេះបាទដកស្រង់ចេញពី Business Cambodia បាទជួបគ្នានៅវីដេអូក្រោយបាយបាយ